chiết chiết đi cổ rụp rộp ăn sát thân là ca bởi thế chiết khám ai dư nơi khả năng này bởi chiết bởi rộp khám ai là sqal tì kâm lưng đạt khó rộp rộp bỏ mê đường nôm bởi thế khám bởi chiết rộp ngay này bắt lộ lộ bàn khuyên sqal nơi khả năng thả đê đi xa nôn dài nông phong ta khom rung chả mê đàn khám bởi chiết này dư ảo tư chọp chi mùi nâng bởi thế khu mưu ni chân khó hôm đó mô hề mê đôi xâm mây xâm đạch vô đoàn xìa nụ nâng tu khám ai gà hòm côl côl rồi hốt mà đọc thị khám bà chìa trở vàn tọp dùn chiên viên chùm ngôn mà phây mơ nạ đánh ở vật đọc thị thái tám là bệnh viết ti dục tức lây khám bà chìa lệch nam mà phong tùm vô rơi chết sập mùm vôn nụ ai nâng nông giúp đọc khám áo ngất chìa mùi tu ông sầm đạch nô rô đàm xìa lộ nâng khmai gà hòm là chân giao dùm ngôn bây năm phẩm bây khai nâng mà phây mượt ngay gà lò mô lúc bóng ôn bàn chuông nâu mà hà sau cân niên tạc căm sắp bẹp sắp giao hòi nhưng mặn bạch lướt dốc mô riêng bòm đà vinh tê tuy nhiên chung còn đây mình chạy nhàng khlây thà mà hà sau cân niên tạc căm là chú chậm chàng lại lúc dương mặn ai còn phây bàn lời phí xe cái ớt liền, cái chú chắc tâm phương cái, những phương chất đại trực vụ bây sai các mẹ của họ bùng pin lưu sử thi sử dụng tiếp vì sai dư chìm một lúc mình thâm hào từ nông sát lê rì chàn phòng bất mẹn ta rưu rào đọc sau xung riêng chẳng lại vì bạn có lọ Phật tử mẹn tại nam rộng buộc bẻ đồn vì lâu đã thật chọc chữ riêng rộ hồn bóng ôn vụ chết các mẹ khá có miền chất linh o là huynh đòi bàn khơi vụ duôn cho một chuỗi đánh bề xài không ai có hòm trên sự khám bây giờ tại nì chì ca duôn cho lòng thông mùi bài tiết xong đôi bị chạc thà rồi bị trung một chung nâng ẩn tẹo tù huynh nì chì rương chạc này có lòng rõ bọc duôn cực cường và chìa bà rạc mai chìa cơ lạc liên nhạc bàn trâu sáng lập nâng cầm nay có phạm chiếc phản ca rộng bỏ dươn để chấp bình chung khám ai ở tư cặp bì thu rộng bỏ cả phía rộng đàn thăng lịch chọn nhìn xa lập chuộc nâng chung ngươi cơn chanh nâng ọt à ha bỏ được thuộc lạ hơi phó tàng chạy xa đầy chạp tí chân nằm bỏng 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 rồi chết tất bỏng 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 rồi phát sập bì bỏng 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 rồi phát sập bây nâng bỏng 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 rồi phát sập trăm dưỡng bán bằng khóm ở Campuchia thua sân thị sinh nhà. Đại dì hai thua ở Campuchia khát đánh xâm mất từ dưỡng 40 km là prom trên cọc tròn nâng cọc của chọc tết. Sân phân vật thị sân hạng bổ rầy. Hai bán bắt bóng đánh cục đào tức của mũi phân km là. Hai bán to đó năm tí phân phẩm đế rì chan hôn tài bán bằng khóm thả bán tình phẩm. Hai với sự thị xe nhà khô chú bập tỷ xa nằm mà có bộ rời chất thẩm buôn mà có bộ rời bạc tìm bộ rời bạc bây mà có bộ rời bạc sắp rai tới kia sự thị xe nhà trăm râu tam chú bập tam sự thị xe nhà bằng quýnh bằng thay tì còn trăm tù vinh ngay kia rương à sắp bằng phất nè đi xa nằm xa anh bàn thua tam một chìa dùn lô nếu có nông rìa tiêu dùn trú trả dùn bạn đã xin nên ca dùn tu ta tăng tìm môn lật than phùm phùm sọc khai thổ hô ta đào cực thạ bàn vọt ọ đôi chân này rõ thả bị bàn Campuchia cư nợ cọng sai nhạc rõ bọc dùn tăng sọc mà lọc hai ơi từ dưỡng khuy đế rì chan ngôn sàn bắt đầu đây xăm bà tiên xếp tật kịch bà xô bà gồm cho tám bà chân án lô cọng bọc xâm đạch xong người hít người chôn ná tiện xăm bà tiên từ lâu thiết thi tầm phố mà phân tì rồi khảo sớp miền này thả ôi đạch cơm bật vùng cho mình ôi tơ cơm hôn dùn mấy liên ạch ta nằm nằm cả xù để chăng sàn bạc đáy ôi mì cung chân dùn cho một rộp nấu rộp liên nẹ một tăng tì lầm nấu nấu tiết vinh khăn ông tần lý nấu sư tiết vinh khăn ông bình kia là chạc Campuchia rồi thay em chân thua ạch ta sẽ nhá lắm mặn ở dưới rộp liên nè hai bọc chân áo chúng nước viết sân áo rộp bọc chìa bọc rộp khám ai tổ thiết lớp phí tổng vư bọc chìa đôi chìa màn chùm rệt phẳng lửa nì lê đi chan hông sàn bàm vây phùm phai xùm bát phòng chìa kích kì dư vật tế miền prí chư đẹp sọ cùng mầm prông bì chất tập bây thịa rồi mà nâu màn đòn mập bây thịa rồi phải khai tư chìa viết rô hô thả mà chai chết bì đàm
ខ្មែរសម្បូរហូរហៀរឥឡូវរកទៅកូនត្រីទទួលទានស្ទើរមិនចង់បានផងឯរ៉ែសពបញ្ញាតាមឯកសារGlobal Vinay Man នៅនឹងថាឌីរិឆាន30ឆ្នាំកន្លងមកនេះឃើញតែវិនិច្ឆ័យជាការរីចម្រើនប្រទេសជាតិរលំរលាយស្ទើរគ្មានសងសហើយតែសត្វរាជានេះបែរជាមានអំណាចក្អេងក្អាងប្រហើនកងកាយធ្វើចរិតច្រឡោះបោះបែរទៅរករឿងសពបែបសពយ៉ាងរកលេសដល់ស្នូកគ្រូធ្វើសោតនកម្មច្បាប់កណៈបព អំពីអំសំកតិនៃច្បាប់រដ្ឋធម្មនុញ្ញក្នុងការរំលាយគណៈបក្សសង្គ្រោះជាតិដែលមានប្រជាពលរដ្ឋជាង3លានអ្នកគ្រប់គ្រងយកទៅចែកឲ្យគណៈបក្សទូទៅតែគ្មានប្រជាពលរដ្ឋបោះហោមួយសន្លឹកផងនោះទៅវិញនេះសុទ្ធតែជាវិធីរំលោភលើច្បាប់នៃពិភពលោកមិនដែលបានជួបប្រទេសតឡើយតែគួរស្ដារណាស់នេះជាហ៊ុនសែនបានរំលាយច្បាប់កម្ពុជាឲ្យ នៅធ្វើឲ្យកម្ពុជាវិនិច្ឆ័យខ្ទឹមអស់ដែរមិនដូចឡើយលេខឆាននេះមិនព្រមដកខ្លួនថយហើយទុកឲ្យអ្នកស្នេហាជាតិទីឡើងមកជួយស្រោចស្រង់ប្រទេសជាតិម្ដងទៅនៅចំពោះមុខបញ្ហាដ៏សែនគ្រោះគ្រាតនេះនៅមានបងប្អូនខ្មែរមួយចំនួនបានមិនចេញគំនិតថាស្នើឲ្យអ្នកនយោបាយទៅឈប់សង្គ្រាមពីសម្ដីក្នុងឱកាសមុនចូលឆ្នាំ បាទតាមទស្សនារបស់ខ្ញុំយល់ឃើញថាភាគីទាំងពីរគឺសង្គ្រោះជាតិនិងខាងគណៈបព្វជិជនដែលមានលេខឆានហ៊ុនសែនជាអគ្គនាយកទេសនេះមិនងាយរងដំណោះស្រាយរហូតដល់មានការបញ្ឈប់ធ្វើសង្គ្រាមជាតិសម្ដីបាននោះទេដោយបងប្អូនបានឃើញត្រាប់ហើយថាលេខឆានហ៊ុនសែនបានបញ្ជាក់ជូនជនរួមជាតិខ្មែរមួយហើយថាបើគេនិយាយជាមួយពួកកម្មាធិការគឺគណៈបព្វជិជន គឺគ្រួនគេជាឆ្កែនេះបានទីនេះថាលេខឆានហ៊ុនសែនគេយល់ថាគេបានឈ្នះរួចរាល់ហើយគេមិនបាច់យកចិត្តយកថ្លើមអ្វីជាមួយគណៈបក្សសង្គ្រោះជាតិនោះតទៀតដែរតែគណៈបក្សសង្គ្រោះជាតិវិញដែលបង្ខំចិត្តខំស្វះស្វែងជួបអន្តរជាតិក្តីចង់ជួបជាមួយនឹងភាគីជប៉ុនក្តីគឺក្នុងគូលបំណងរកដំណោះស្រាយដ៏សន្តិវិធីឬការប្រកួត ឬការប្រកបប្រកាសឲ្យប្រជាពលរដ្ឋខ្មែរគុំប្រមោះឆ្នោតគ្រប់កិច្ចធ្វើឲ្យនេរិឆានសែនបន្តការដំណើរនោះក៏ជាការត្រឹមត្រូវបំផុតគឺប្រមាណជាសង្គ្រាមជាសម្ដីដោយដែលនេរិឆានសែនធ្លាប់តែជាប្រចោលឡើយតាមទស្សនៈរបស់ខ្ញុំយើងឃើញថាមកដល់ដំណាក់កាលនេះប្រជាពលរដ្ឋខ្មែរត្រូវតែរួបរួមគ្នាជាធ្លុងមួយនាំគ្នាផ្ដួលរំលំគណៈបព្វជិជននេះ ឲ្យដួលរលំទើបយើងអាចជួយមេដាកម្ពុជាបានរួចពីរបបនេរិឆានផងនិងបានរួចពីអាណានិគមនិយមថ្មីមានចិននិយមយ៉ាងនេះបានបើយើងបន្តទុកឲ្យនេរិឆានហ៊ុនសែនដឹកនាំប្រទេសជាតិយើងតែមួយអាណត្តិលោកកម្ពុជានៃយើងនឹងត្រូវវិនិច្ឆ័យទាំងធនធានធម្មជាតិវិនិច្ឆ័យទាំងទឹកដីខាងលិចនិងខាងកើត ជនជាតិមរតីនឹងជាតិចូលមកហោះនៅពីពេញនៅលើប្រទេសយើងយ៉ាងអនាគតបតីហើយខ្មែរយើងនឹងក្លាយទៅជាជនភាគតិចនៅលើដីកំណើតរបស់ខ្លួនយើងដោយជាមនុស្សឡើយដល់ពេលនោះហើយបងប្អូនរួមជាតិយើងឬខ្លួនកលែងរួចតែម្ដងសូមបងប្អូនមើលវាសនារបស់យើងជាគំរូសពថ្ងៃនេះមួយទៀត ដល់ទីជនជាតិយួននិងចិនចូលមកដល់សេរីដូចសពថ្ងៃនេះខ្មែរយើងមានលក្ខណៈធ្លុបមកមិនចេះរងរឿងនឹងជនបរទេសក៏តាំងតែនាំគ្នាធ្វើចំណាកស្រុកទៅប្រទេសថៃកាន់តែច្រើនឡើងច្រើនឡើងហើយបើមានមានដឹកនាំបែបនេរិឆានតែនេះនោះប្រជាពលរដ្ឋខ្មែរយើងនឹងនាំគ្នាចេញអស់ពីប្រទេសមិនខានដូច្នេះ បងប្អូនបានប្រងភ្នាក់ខ្លួនទម្លាក់នេរិឆានតែនេះឲ្យទាន់ពេលទេមាតុភូមិកម្ពុជា
របស់យើងនឹងមានគ្រោះថ្នាក់ដោះសែនជ្រៅនឹងមិនអាចឬខ្លួនរួចពីខ្មាំងបរទេសដោយជាមិនរួចឡើយពេលនេះខ្ញុំមានតែពាក្យមួយឃ្លាដដែលដែលថាខ្មែរត្រូវឡើងបើមិនព្រមក្រោកពីមិនជួយស្រោចស្រង់ពីជីវិតយើងទាំងអស់គ្នាត្រូវចប់ហើយខ្ញុំវិលមកនិយាយអំពី របៀបរៀបចំការបោះឆ្នោតជាតិនៅអាណត្តិ6នេះដោយរបបនេរីឆានហ៊ុនសែនរួចមកហើយខ្ញុំបានជួលនៅទស្សនៈអវិជ្ជមានរបស់ខ្ញុំចំពោះការរៀបចំបោះឆ្នោតនៅនេរីឆានហ៊ុនសែននេះគ្រប់ជ្រុងជ្រោយអស់ហើយគឺខ្ញុំបាននឹងជាហើយមិនជាទៀតថាការរៀបចំបោះឆ្នោតនៅអាណត្តិ6របបអឌិតមេឃម៉ែក្រហមហ៊ុនសែននេះ បានប្រើគ្រប់បញ្ជាបាយដល់ថោកជាបំផុតដើម្បីកំទេចគណៈបកសង្គ្រោះជាតិដែលជាគណៈបកភូមិឈិងគេឬក៏អាចថាជាគណៈបកដែលធ្លាប់ឈ្នះគណៈបកប្រជាជននៅអាណត្តិទី5បានដែរសូម្បីមួយចោលព្រោះបើយើងរំលឹកឡើងវិញពីប្រវត្តិនៃការបង្ហាញពីលទ្ធផលនៃការបោះឆ្នោតអាណត្តិទី5នៅមុនពេលប្រកាសជាចុងបញ្ចប់នោះ ទូរទស្សន៍នៅក្នុងប្រទេសកម្ពុជាបានបង្ហាញថាគណៈបកប្រជាជាតិបាននាំមុខដាច់ឆ្ងាយពីគណៈបកប្រជាជនកម្ពុជារបស់នេរីឆានហ៊ុនសែននេះខ្លាំងមែនទែនដោយបានឃើញស្ថានភាពមិនស្រួលបែបនេះក្បាលម៉ាស៊ីននៃគណៈបកប្រជាជនក៏បានបញ្ជាឲ្យទូរទស្សន៍កម្ពុជាទាំងអស់ ชุบสายบางแห่งที่ดำเนินการในการบอชนาวิชีบรรทอนหายในปีลูกเขียมได้ที่แนะนำดานมือที่การบอชนาวคืนจูรุตัวโตโตกอในกัมพูชีบานอาอีเจงแมนหายในที่บิจับทรัพย์ตะคืนแนะนำตาใครมันล่อมสถานการณ์คือในที่กันยืดเชียร์รัฐมนตรีพอดำเนียนบานจริงมุก ក្នុងកញ្ចក់ទូទាត់មកផ្សាយចំនួនគោលជំហរដែលជាអង្គការតាមផ្លូវច្បាប់ដែលមានភារៈទទួលខុសត្រូវតែមួយគត់ដែលមានសិទ្ធិផ្ដាច់មុខក្នុងការផ្សាយលទ្ធផលនៃការបោះឆ្នោតនេះហើយតាមផ្លូវច្បាប់គណៈបក្សសង្គ្រោះជាតិអាចប្តឹងទៅគណៈកម្មការបោះឆ្នោតឲ្យសើរឺឡើងវិញពីករណីធ្វើខុសរបៀបនេះ ហើយក៏អាចបដិសេធទីលទ្ធផលនៃការបោះឆ្នោតនេះបានដែរតែគួរស្តាយមានដឹកនាំនៃគណៈបក្សសង្គ្រោះជាតិដែលជាពន្យាពេលទុកឱកាសឲ្យគណៈបក្សប្រជាជនដល់ចង្រៃនេះមានឱកាសធ្វើព្យុះធ្វើភ្លៀងរវិធីបងគណៈបក្សសង្គ្រោះជាតិឲ្យយល់សភាទៅវិញសុបិនមកជាវិញនេះគ្រាន់តែជាការលើកឡើងវិញដើម្បីបង្ហាញ បងប្អូនរួមជាតិឲ្យយល់ដឹងថានេរីឆានហ៊ុនសែនមិនមែនជាបុរសខ្លាំងស្អីនោះទេគឺគ្រាន់តែជាមនុស្សអវិជ្ជាម្នាក់ចេញពីសង្គមថោកទាបចេះតែប្រើសម្ដីបាបសាមិនស្គាល់តម្លៃវប្បធម៌ខ្ពស់ក្នុងសង្គមនោះឡើយខ្ញុំមិនមែនចេះតែនិយាយមូលបង្កាច់បង្ខូចឈ្មោះបុគ្គលនេះទេ បងប្អូនអាចធ្លាប់បានឮពាក្យសម្ដីគ្រោតគ្រាតរបស់បុគ្គលនេះច្រើនមកហើយដូចជាថាដូចជាវានិយាយថាអានេះអានោះមីនេះមីនោះពួកហែងនឹងងាប់ជាដើមឡាក់ក្នុងគួររបស់មេសាយនេះគ្មានទេពាក្យតែចាញ់គឺជាមួយនារីឆានហ៊ុនសែនមានតែពាក្យឈ្នះមួយម៉ាត់នេះគាត់ដោយហេតុថាបុគ្គលនេះយល់ច្រឡំ ថាខ្លួនពូកែខ្លួនត្រូវតែឈ្នះយ៉ាងនេះហើយបានជាបុគ្គលនេះមិនដែលរៀបចំថាខ្លួនគេជាអ្នកចាញ់នៅថ្ងៃណាមួយឡើយត្រង់នេះខ្ញុំសូមជម្រាបបងប្អូនរួមជាតិថាប្រទេសកម្ពុជាអពរណាស់ដោយយើងអពរត្រង់មានមានដឹកនាំជាមនុស្សអវិជ្ជាមើលឃើញលាមកថាជាផ្កាមើលឃើញ កងចាក់ថាជាកម្រងមាលាដូច្នេះទៅវិញបុគ្គលជាមានដឹកនាំត្រូវតែចេះពិចារណានៅទង្វើរបស់ខ្លួនឯងដែលបានធ្វើចំពោះជាតិរបស់ខ្លួនថាតើអាត្មាអញបានផ្ដល់អ្វីខ្លះជាគុណធម៌
ជាប្រយោជន៍ដល់ប្រជាពលរដ្ឋជាម្ចាស់អំណាចរបស់ខ្លួនហើយឬនៅតើអាត្មាអញបានបណ្ដាលលើសេចក្តីសុខសន្តិភាពនិងសិទ្ធិសេរីភាពពេញលេញដល់ប្រជាពលរដ្ឋជាម្ចាស់អំណាចរបស់ប្រទេសហើយឬនៅតែតាមភាពជាក់ស្ដែងបរិបទនៃរាជានុសែនលើក្នុងខួររបស់គេមានតែលាមកគឺអាណាមិនដើរតាមអញ ណាជាបបឆាំងពួកហើយត្រូវសងប់ហើយដែលសំខាន់បុគ្គលនេះដែលមានសារធាតុជាបីសារមិនព្រមស្ដាប់ពាក្យទូន្មានឬអនុសាសន៍របស់អង្គការក្រៅរដ្ឋាភិបាលឬមតិអន្តរជាតិឡើយដោយនឹងមុនពេលបោះឆ្នោតជាតិអាណត្តិទី6នេះអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិ ទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាអ្នកស្រីហ៊ុនស្មៀតជំរុញប្រមព័ន្ធផ្សេងឲ្យបញ្ជប់ការបំផិតបំភ័យអ្នកបោះឆ្នោតអ្នកស្រីបានបន្ថែមការណែនាំថាដោយសារតែអាញាធិបតេយ្យមូលដ្ឋានបានគម្រាមដកហូតសេវាសាធារណៈពីអ្នកដែលមិនបោះឆ្នោត ឲ្យគណៈបកកណ្ដាលអំណាចគឺគណៈបពាជាជនកម្ពុជាដែលបង្កើតឲ្យមានបរិយាកាសផ្ទៃខ្លាចនិងការផុនច្រឡំដល់ម្ចាស់ឆ្នោតលើកពីនេះអ្នកស្រីបានលើកទៀតថាការបោះឆ្នោតដែលមិនមានគណៈបពាឆាំងចូលរួមគឺមិនអាចចាត់ទុកជាការបោះឆ្នោតដោយសេរីត្រឹមត្រូវតាមបែបលទ្ធិប្រជាធិបតេយ្យនោះទេអ្នកស្រីបានអំពាវនាវ ឲ្យរបបហ៊ុនសែនត្រូវដោះលែងលោកកឹមសុខាជាប្រធានគណៈបក្សសង្គ្រោះជាតិដែល ដែលជាវាគ្មិនមួយរូបក្នុងសន្និសីទសាព័ត៌មាននៃអង្គការសង្គមស៊ីវិលអន្តរជាតិថាថ្ងៃបោះឆ្នោតខាងមុខគឺថ្ងៃ25កក្កដាខាងមុខនេះជាថ្ងៃបញ្ចប់សម្រាប់ប្រជាធិបតេយ្យនៅកម្ពុជារួមបញ្ជាក់ថាការប្រែប្រួលចុងក្រោយនៅកម្ពុជាក្រោមរបបហ៊ុនសែនបានប្រែក្លាយកម្ពុជាជារដ្ឋឯកបក្ស ដែលគ្រប់គ្រងអំណាចដល់ហ៊ុនសែននិងគណៈបពាជាជនកម្ពុជាលោកបានបញ្ជាក់ទៀតថាអ្វីដែលកំពុងកើតមានឡើងនៅកម្ពុជាសព្វថ្ងៃនេះគឺផ្ទុយពីអ្វីដែលបរតខ្មែរនៅសហគមន៍អន្តរជាតិចង់បានកម្ពុជាសព្វថ្ងៃខ្លាយជាប្រទេសដែលរឹតត្បិតសិទ្ធិសេរីភាពប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ អង្គការសង្គមស៊ីវិលនិងសិទ្ធិសេរីភាពនៃការបញ្ចេញមតិដែលផ្ទុយទៅនឹងការកាត់បន្ថយកម្ពុជាដែលបានសន្យានិងបានបំពេញតាមអនុសញ្ញាអន្តរជាតិបើយោងទៅលើកំហើញរបស់អង្គការអន្តរជាតិខាងលើនិងកំហើញរបស់យើងជាប្រជាប្រដ្ឋខ្មែរជាម្ចាស់អំណាចនេះទៅទេតើយើង នៅសំងំដេកយកសុខរៀងៗខ្លួនឬយ៉ាងណាដល់ពេលហើយបងប្អូនបើយើងប្រឹងងើបឡើងតស៊ូទូទាំងប្រទេសអន្តរជាតិក៏គេមិនបិទភ្នែកមើលយើងតស៊ូតែឯងដែរយើងដឹងមុនហើយថាឌីរិឆានហ៊ុនសែនវានឹងជា អ្វីក៏មានធ្វើដែរនិងអ្វីក៏មានកាត់ទៅឲ្យចង្វាយយួនវាដែលដូចជាវាកាត់កោះត្រង់កោះកញ្ចក់ស្អែកកាត់សមុទ្របីម៉ឺនគីឡូម៉ែត្រឡាឲ្យទៅយួនពីឆ្នាំ1900រយប៉ែទីន1900រយប៉ែដៃ1900រយប៉ែសិបប្រាំពីសេះវាធ្វើសន្ធិសញ្ញាបំពេញបន្ថែមជាមួយយួនពីឆ្នាំ2005ដោយបានគម្រាមស្ដេចឲ្យចុះហត្ថលេខាឲ្យយួនដោយស្របច្បាប់ថែមទៀត បើនិយាយពីកំហុសរបស់វាគ្មិនរបស់ថ្មលនេះទាល់តែសរសេររៀបរាប់រាប់ម៉ឺនទំព័រទើបអស់សេចក្តីដូច្នេះទោះជាគណៈបដិរិយានេះឆ្នេះក៏ដោយ
ก็อันระเกียดมันตะพูดสอนได้แต่ยืมชีพจีบรัดหมายคุณไอ้ครุกนึงเมตตารูปรวมขณีจิตหลงมุ้ยรีรบกรุบมัชฌิมายดำไปคือเอาระบอบเรื่องชาณิโรลีเกิดยืมช่วยเมตตากรรมเชียร์บางยืมบ้านด้วยจีมอันตรายบ้านติชมจิตทางตาวิชุขหมายอยู่ปกโลกเรียบเรียง